ថ្ងៃនេះថ្ងៃពុធទី23 22ខែតុលា2025ហើយគឺជាខ្នោណាំងនៅផ្លែរដូវនេះគឺផ្លែមុនគេនៅដើមហ្នឹងហើយធំគេហើយមកមើលនេះគឺវាចាប់ផ្ដើមផ្កាហើយនឹងក្តាប់នៅតាមដើមរបស់វានេះគឺអាចថាវាបើសិនវាកាន់គឺអាចនឹងបានផ្លែច្រើនរៀងរាល់ឆ្នាំមួយដើមនឹងផ្លែ7ផ្លែទៅ8ផ្លែគាត់នឹងហូបដែរនេះនេះចាប់ផ្ដើមវាផ្កាហើយក្តាប់បដាបដាពីគល់ទៅតែម្ដងគុំថាឆ្នាំនេះនឹងបាន10ផ្លែចុះមួយដើមនេះអរគុណ។